Hello កាយតើយើងតើភាគយើងបន្តទៀតអធិស្ឋានហើយអ្នកគ្នាយើងដោយសារតែខ្ញុំឥឡូវពងជប់លេងជាងហើយមានសម្លេងរំខានច្រើនបន្ទាប់ពីបរិះចម្លែកនោះណែនាំឈ្មោះថាអ៊ីលេថែគាត់ថាឈ្មោះនេះពិតជាស្រួលចងចាំណាស់អញ្ចឹងឥឡូវនេះខ្ញុំហៅគាត់ថាអ៊ីលេហើយតែយ៉ាងណាក៏ដោយដែរគេមើលទៅវែងនិងស្អាតខ្លាំងណាស់អ៊ីលេសួរទៅថែថាតើមានរឿងអីមែនថែឆ្លើយថាតើមានអ្នកណាធ្លាប់ប្រាប់លោកទេថាដៃរបស់លោកស្អាតណាស់ដៃរបស់ខ្ញុំមិនដែលឮអ្នកណាសរសើរពីដៃរបស់ខ្ញុំទេយ៉ាងម៉េចតែឯងចូលចិត្តវាត្រូវហើយវាមើលទៅពិតជាស្អាតណាស់អូអញ្ចឹងឯងអាចកាត់វាយកបាននៅពេលដែលខ្ញុំស្លាប់ប៉ុន្តែឯងត្រូវតែដូរជាមួយនឹងដៃរបស់ឯងព្រោះថាសាកសពដែលគ្មានដៃវាមើលទៅមិនល្អមើលទេថេក៏ថារឿងកំ pl ែងនេះវាមើលទៅដូចជាសាហាវពេកហើយខ្ញុំក៏ចង់ដែរតែដៃរបស់លោកវាមើលទៅមិនសមនឹងរូបរាងរបស់ខ្ញុំទេអូត្រូវហើយអញ្ចឹងឯងនៅតំបន់អាស៊ីមែនទេត្រូវហើយនេះត្រូវអរគុណដល់ពូរបស់ខ្ញុំដែលគាត់យកខ្ញុំមកដោយមិនចាំបាច់ធ្វើតែអ្វីទាំងអស់អញ្ចឹងឯងជួយផ្ញើពាក្យប្រាប់គាត់ផងលោកគួរតែប្រាប់ពូរបស់ខ្ញុំដោយខ្លួនឯងទៅគាត់ចេញមកឥឡូវហើយក៏លោកគួរតែចាំមួយផ្លែទៅខ្ញុំនឹងទុកសារមួយប្រសិនបើឯងមិនយល់ឯងគ្រាន់តែប្រាប់គាត់ថាខ្ញុំបានរកឃើញសៀវភៅដែលគាត់ចង់បានហើយទេវកថារបស់ Laurent Gastier ដែលផលិតឡើងនៅឆ្នាំ1925វាមានតម្លៃ$7,000ស្អីគេ$7,000គ្រាន់តែជាសៀវភៅមួយក្បាលណាមើលទៅឯងប្រហែលជាភ្ញាក់ផ្អើលណាស់ហើយប៉ុន្តែគ្រូបង្វឹកខ្ញុំគាត់ពិតជាពេញចិត្តនឹងវាណាស់វាពិតជាតម្លៃដ៏សមរម្យណាស់ជួយប្រាប់គាត់ផងហើយខ្ញុំក៏សង្ឃឹមថានឹងបានជួបឯងម្ដងទៀតថេគិតថាខ្ញុំបានដឹងហើយថាគាត់ពិតជាបានចំណាយច្រើនទៅលើសៀវភៅទាំងនោះប៉ុន្តែខ្ញុំមិនដឹងថាវាថ្លៃដល់ថ្នាក់ហ្នឹងទេព្រោះចុះអាមួយក្បាលដែលខ្ញុំកំពុងអានហ្នឹងវាមានតម្លៃប្រហែលទៅពេលហ្នឹងពូឆាងអ៊ីងក៏គាត់ចេញពីបន្ទប់ទឹកលមកហើយគាត់ក៏សួរថាហេតុអ្វីបានជាឯងមើលសៀវភៅហ្នឹងខ្លាំងម្ល៉េះបើឯងចង់អានឯងអាចខ្ចីវាយកទៅអានបានខ្ញុំគិតថាខ្ញុំគ្មានសមត្ថភាពដើម្បីខ្ចីសៀវភៅដែលមានតម្លៃដល់ទៅ$7,000នោះទេ$7,000ណាគេណាប្រាប់ខ្ញុំមិនដែលចំណាយលុយទៅច្រើនបែបនេះទេដើម្បីសៀវភៅមួយក្បាលនោះប្រហែលជាអ្នកលក់សៀវភៅបែបឯកជនហើយតែដៃរបស់គេពិតជាស្អាតណាស់ហ៎ដៃស្អាតគេនិយាយថាគេទទួលបានសៀវភៅទេវកថា Laurent Gastier ឲ្យពួកឯងការបោះពុម្ពលើកទី1នៅឆ្នាំ1925វាមានតម្លៃ$7,000គេប្រហែលជានិយាយលេងទេខ្ញុំគួរតែអរគុណគេសម្រាប់ដែលគេរកសៀវភៅឲ្យខ្ញុំតែគេមានប្រាប់ឯងទេថាគេឈ្មោះអីអ៊ីលេគេប្រាប់ខ្ញុំថាគេឈ្មោះអ៊ីលេហើយគេដូចជាដឹងពីពួកឯងច្រើនណាស់នៅពេលដែលខ្ញុំនិយាយថាខ្ញុំជាក្មួយប្រុសរបស់ពូគេដឹងពីខ្ញុំភ្លាមខ្ញុំភ្លេចសួរឈ្មោះពេញរបស់គេបាត់ទៅហើយអ៊ីលេតើគេពិតជានិយាយចឹងមែននេះជាអ្វីដែលខ្ញុំបានលើយ៉ាងម៉េចតើពូមិនស្គាល់ថាគេជាអ្នកណាទេហ៎តែគិតក្នុងចិត្តថាតើខ្ញុំនិយាយអ្វីខុសមែនទេខ្ញុំដឹងថាគេជាអ្នកណាខ្ញុំមាននឹងភ្លេចឈ្មោះរបស់គេហើយព្រោះថាខ្ញុំខានលើឈ្មោះនេះយូរណាស់ហើយតែគេមានឈ្មោះច្រើនជាងមួយទៀតមែនខ្ញុំមិនខ្វល់ពីសម្លេងទាបសម្លេងត្រជាក់និងស្ងប់ស្ងាត់របស់គេទេអ្វីដែលខ្ញុំខ្វល់នោះគឺដៃដ៏ស្រស់ស្អាតរបស់គេតែប៉ុណ្ណោះដៃស្អាតត្រូវហើយខ្ញុំក៏គិតអញ្ចឹងដែរប្រតិកម្មរបស់ពូឆាងអ៊ិនពិតជាចម្លែកខ្លាំងគេគិតថាដៃទាំងពីររបស់គេគឺកខ្វក់និងគួរឲ្យខ្លាចតែខ្ញុំក៏គិតថាដៃគេក៏ស្អាតដែរនិយាយចឹងឯងរកបន្ទប់ខ្ញុំឃើញដល់របៀបណាតែឈូជាអ្នកប្រាប់ឯងមែនទេបន្ទប់ខ្ញុំវាមិនពិបាករកទេព្រោះវានៅជិតចណ្ដារយន្តគាត់មិនមែនចង់បានន័យថាដៃបរិះម្នាក់នោះគឺស្អាតនោះទេពេលខ្លះខ្ញុំសង្ស័យខ្លាំងណាស់លើទឹកមុខដែលបង្ហាញពីអារម្មណ៍របស់គាត់តែយ៉ាងណាក៏ដោយខ្ញុំបានរកឃើញមនុស្សប្រុសម្នាក់វាពិតជាសំណាងខ្លាំងតាមពិតទៅនៅពេលដែលខ្ញុំវែងផ្លូវខ្ញុំបានជួបបុរសម្នាក់នៅបន្ទប់ទឹកសាធារណៈហើយគេក៏បានប្រាប់ខ្ញុំឲ្យមកទីនេះគេមើលទៅពិតជាក្មេងខ្លាំងណាស់ហើយរូបរាងរបស់គេមើលទៅដូចជាអ្នកមកពីលោកខាងលិចប៉ុន្តែគេមើលទៅដូចជាជនជាតិចិនចឹងតើពូស្គាល់គេអត់ហើយគេជាអ្នកណាខ្ញុំគិតថាពូគួរតែស្គាល់មនុស្សដែលខ្ញុំនិយាយហើយពូឆាអ៊ីនិយាយថាមើលទៅឯងពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់នៅពេលដែលឯងអៀនចឹងចេអ៊ីប្រាប់ខ្ញុំថាទំនាក់ទំនងបែបនេះត្រូវបានគណនាយ៉ាងល្អិតល្អន់តែនេះជាប្រតិកម្មអ្វីតើចេអ៊ីប្រាប់ពូអញ្ចឹងមែនឯងច្បាស់ជាបានជួបគេម្ដងទៀតគេជាមន្ត្រីរដ្ឋបាលដែលទទួលបន្ទុកខាងសុពលភាពនិងជីវិតមនុស្សនៅទីនេះឯងទៅប្រាប់ស៊ីនលូឲ្យគេឲ្យសោការរបស់ខ្ញុំទៅឯងទៅអូអញ្ចឹងគេឈ្មោះស៊ីនលូខ្ញុំដឹងថាគេមិនមែនជាសមាជិកក្រុមហ្វឹកហាត់ទេព្រោះថាគេសារណាគេគ្មានស្នាមនឹងសាច់ដុំអីទេ
គេមើលទៅដូចជាមិនមែនគ្រូបង្វឹកទេហើយអ្វីបានខ្ញុំមិនគិតថាគេជាអ្នករដ្ឋបាលអញ្ចឹងឯងទៅយកកូនសោរការរបស់ឯងនិងការវិភាគរបស់ឯងឥឡូវនេះមែនទេឈប់សិនកុំអានតាន់តែទៅបើពុះទៅគេពេលនេះគេប្រហែលជាក៏មិនលើកដែរព្រោះថាគេកំពុងងុយទឹកចាំខ្ញុំទៅជួបគេរួចយកសោរខ្លួនឯងក៏បានដែរហើយគាត់ថានៅពេលដែលគេជួបស៊ីនលូដំបងគេមើលទៅដូចជាមិនចាប់អារម្មណ៍នឹងខ្ញុំទេហើយខ្ញុំក៏មិនចង់ទៅរំខានគេនៅពេលដែលគេកំពុងធ្វើការដែរស៊ីនលូគួរតែងុយទឹកហើយឥឡូវនេះប្រហែលជាគេកំពុងតែថែមម៉ោងធ្វើការគេជាមនុស្សដែលមានសម្ពាធឈាមទាបអញ្ចឹងហើយគេមិនអាចងុយទឹកយូរទេឥឡូវនេះប្រហែលជាគេកំពុងតែថែមម៉ោងធ្វើការទោះជាមានរឿងអីក៏គេនៅតែធ្វើការដែរទោះអញទៅរំខានគេឥឡូវនេះក៏គេនៅតែមិនអីដែរថៃគាត់ថាខ្ញុំពិតជាចាប់អារម្មណ៍លើគេណាតើវាឆាប់ពេកទេនៅពេលដែលខ្ញុំថាខ្ញុំចូលចិត្តគេប៉ុន្តែខ្ញុំពិតជាចូលចិត្តគេនិងស្គាល់គេឲ្យច្បាស់ថែមទៀតមើលទៅឯងដូចជាចូលចិត្តគេខ្លាំងណាស់ការទទួលយកក្តីស្រឡាញ់ពីមនុស្សម្នាក់វាជារឿងធម្មតាទេសម្រាប់មនុស្សដែលនៅលើពិភពលោកនេះចុះបើសិនជាពេលខ្លះចាំមិនបានពោលសាច់ខ្ញុំអញ្ចឹងខ្ញុំអ្នករកសវ៉ានេះចាខ្វល់ច្រើនណាស់យ៉ាងណាក៏ដោយក៏ខ្ញុំស្គាល់កន្លែងគេធ្វើការដែរវាគ្មានរឿងអីដែលត្រូវខ្វល់ទេឥឡូវនេះខ្ញុំនឹងទៅយកសារបន្ទូលរបស់ខ្ញុំហើយនឹងបានជួបគេម្ដងទៀតកាន់មកមើលនៅកន្លែងដែលថែហ្វឹកហាត់ពួកយើងតែងតែមានការងារធ្វើជារៀងរាល់ថ្ងៃគឺការហ្វឹកហាត់និងការប្រយុទ្ធដែលយកឈើធ្វើជាអាវុធហើយឈើនឹងត្រូវបានធ្វើឡើងឲ្យមានទម្ងន់ធ្ងន់ខុសពីធម្មតាបើត្រូវតែបន្តិចច្បាស់ទៅស្រ័យរកម៉ែជួយហើយបើសំណាងច្បាស់ជាបានភ្លក់រសជាតិវាមិនខានទេហើយបើសិនជាសំណាងខ្លាំងក៏ជាបានដេកពេទ្យដែរខ្ញុំមកទីនេះត្រឹមតែបានមួយសប្តាហ៍ទេប៉ុន្តែខ្ញុំវាយគេចូលពេទ្យជិត10 ដងហើយខ្ញុំបានជូនដៃគូដែលវាយចាញ់ខ្ញុំទៅពេទ្យចំនួន4 ដងហើយពេលខ្លះខ្ញុំក៏បានប្រើល្បិចវាយគេណែហេតុអ្វីបានជាឯងទិញកៅអៅខ្ញុំធ្វើអីឆាប់លេងភ្លាមនៅក្នុងការប្រកួតមានច្បាប់មួយគឺត្រូវតែប្រើប្រាស់អាវុធរបស់ខ្លួនឯងឲ្យបានល្អអញ្ចឹងហើយមានតែបរិមម្នាក់ដែលវាយជាមួយថេក៏បានស្រីអ្នកថេថាចុងថេអីឯងលេងល្បិចថោកទៀតហើយឯងគ្មានដឹងច្បាប់ក្នុងការប្រកួតទេមែនឯងឆាប់ងើបមកប្រយុទ្ធជាមួយខ្ញុំទៀតមករ៉ាឯងចាញ់ខ្ញុំទៀតហើយហារកវាយគេសុកក៏មានបរិមម្នាក់មកដល់ដាក់ក្បាលថេម្ដាយរួចនិយាយថាឯងឆាប់ទៅជីកភ្នូកប់ខ្លួនឯងភ្លាមតើបើឯងនៅតែលេងល្បិចថោកទៀតចឹងទៀតនោះឯងប្រាប់ខ្ញុំ5 ដងហើយថានៅតែមានអ្នកខ្លះនៅតែចាញ់ល្បិចរាក់របស់ខ្ញុំតើអ្នកណាគេទៅចាញ់ល្បិចថោករបស់ឯងនោះខ្ញុំមិនបានថាឯងទេកុំរើសដាក់ខ្លួនអីអូសុំទោសឆាប់ថយទៅកន្លែងរបស់ឯងវិញទៅហើយកុំមកក្បែរក្រុមរបស់យើងតើគេជាអ្នកណាគេគឺនៅក្នុងក្រុមគ្រូបង្វឹកគោដាំងហើយក្រុមយើងនិងក្រុមគេក៏មានចំនួននឹងគ្នាដែរដោយសារពួកយើងចូលចិត្តប្រកួតមិនចូលចិត្តសហការអញ្ចឹងហើយពួកយើងមិនសូវត្រូវគ្នាទេនេះពិតជាមិនធម្មតាដោយការគិតទេនៅតំបន់ជាមួយគ្នាហើយនៅមិនត្រូវគ្នាទៀតចុះតម្រុននៅតំបន់ផ្សេងមកទៀតនោះយើងមិនស្លាប់ហើយទេអីនិយាយមិនទាន់ចប់ផងថេក៏ត្រូវស៊ីមួយដៃកណ្ដាលក្បាលមិនដឹងថាណាអ្នកវាយទេរួចអាចចង្រៃណាអីក៏តំណែងម៉េចមិនបានមកវាយក្បាលយើងហ្នឹងគឺយើងលោកពូឯងនឹងតំណែងណាស់មែនបានជាមកអង្គុយលេងនៅកន្លែងប្រកួតចឹងឯងដែរអត់តាបាទលោកគ្រូឯងជាដៃគូប្រយុទ្ធរបស់គេមែនទេបើសិនជាគេខ្ចោលឯងអាចបដៅគេបានពូអត់ទេខ្ញុំចង់បានន័យថាគ្រូបង្វឹកជនតើលោកមកធ្វើនៅទីនេះខ្ញុំគ្រាន់តែដើរឆ្លងកាត់ទីនេះប៉ុណ្ណោះហើយចុះអោឯងកើតអីមិនបានជារហែកបែបនេះវាប្រហែលជារហែកនៅពេលដែលខ្ញុំកំពុងតែប្រកួតជាមួយពួកគេវាមើលទៅរហែកអស់ហើយឯងគួរតែប្រូថ្មីទៅអញទៅប្រាប់ស៊ីនលូឲ្យគេយកឯងទៅឯងគ្រាន់តែប្រាប់គេថាពីទំហំរូបរាងរបស់ឯងទៅបានហើយអីគេហេឯងអៀនច្រើនណាស់តើឯងត្រូវការជំនួយដែរទេតើឯងរំភើបដែរអត់ពេលអញជួបស៊ីនលូនោះបើអញចង់ដឹងមិនបានឯងមិនហែកឲ្យខ្លួនឯងឲ្យទៅជួបគេដែរទៅអូគាត់គឺជាតៃកង់ឡានលើកមុនតាអញនិយាយពីអ្នកណាគេអូជំនួយការកាំងមែនទេគាត់គឺជាអ្នកបើកបរឲ្យគ្រូបង្វឹកជនរួចចុះជំនួយការគ្រូបង្វឹកគេធ្វើការងារអីខ្លះគេក៏ជាសមាជិកដូចក្រុមពួកយើងដែរប៉ុន្តែគេដូចជាលេខារបស់គ្រូបង្វឹកចឹងគេជួយតែរឿងការងារនិងជួយការពារដូចជាអង្គរៈដែរខ្ញុំតែងតែគិតថាប្រព័ន្ធតំណែងនៅទីនេះគឺសាមញ្ញប៉ុន្តែខ្ញុំតែងតែរកឃើញអ្វីថ្មីរហូតថ្មីនេះដូចជាមានរឿងជាច្រើនដែលទាក់ទងនឹងរវាងគ្រូបង្វឹកនិងគ្រូបង្វឹកខ្ញុំឮថាគ្រូបង្វឹកឆាងអ៊ីននិងគ្រូបង្វឹកគោដាំងក៏ចូលរួមនៅទីនោះដែរខ្ញុំភ្នាល់ថានោះគឺជាការផ្ទេររបស់នាយកខ្ញុំឮថាគាត់បានទៅនៅស្នាក់ការកណ្ដាលរបស់សហរដ្ឋអាមេរិកខ្ញុំចង់ដឹងណាស់ថាបើសិនជាពួកគាត់ប្រយុទ្ធគ្នាតើអ្នកណាជាអ្នកឈ្នះបើពួកគាត់ប្រយុទ្ធគ្នាទោះឈ្នះឬចាញ់ក៏គ្មានអីពាក់ព័ន្ធនឹងយើងដែរនេះមិនមែនជារឿងលេងសើចទេតើពួកឯងនៅចាំហេតុការណ៍ដែលកើតឡើងនៅអាមេរិកខាងត្បូងទេមានមនុស្សមួយចំនួនបានស្លាប់ដោយសារតែភាពឃោរឃៅនិងចំនួនសម្ងាត់ដែលបានកើតឡើង
ពួកយើងនឹងមិនថានឹងមានអ្វីកើតឡើងទេបើសិនជាវាប៉ះពាល់ដល់អ្នកមានអំណាចនោះបានហើយឯងកុំបន្លាយខ្ញុំអីឥឡូវខ្វល់តែពីរឿងខ្លួនឯងទៅបើសិនជាមានមនុស្សស្លាប់នៅទីនេះខ្ញុំប្រហែលជាមនុស្សដំបូងជាមិនខានទេអញ្ចឹងខ្ញុំប្រហែលជាមនុស្សដំបូងគេដែលស្លាប់ហើយនេះពេលខ្ញុំកើតនោះគឺមានតែសំណាងទេអើចេអ៊ីអើយជួយផ្ដល់សំណាងខ្ញុំខ្លះផងសោកភ័យទោះថាមានអ្នកណានៅទេហេអ៊ីខ្ញុំហេតុអ្វីបានជាបងនៅទីនេះតើអាយរបស់បងកើតអីហ្នឹងអូខ្ញុំបានធ្វើវាហេតុនៅពេលដែលខ្ញុំខ្វះខាតតើខ្ញុំអាចសុំអាវបន្ថែមទៀតបានអត់អូចាំផ្លែចាំខ្ញុំយកអាវមួយសម្រាប់ឲ្យបងសិនលូពិតជាចិត្តល្អណាស់នេះហើយយកទៅបដូរចេញទៅអរគុណអូត្រូវហើយតើអាវនេះគួរតែបោះចោលឬក៏ទុកតើវាមើលទៅរហែកអស់ហើយបើដេកក៏វាពិបាកដែរអញ្ចឹងហើយបងគួរតែយកវាបោះចោលទៅថេអ៊ីខ្ញុំតើរាងកាយរបស់បងមិនអីទេបន្ទាប់ពីពេលដែលខ្ញុំបានជួបគេនៅក្នុងបន្ទប់ទឹកលើកមុនមកខ្ញុំបានទៅរកគេម្ដងទៀតបន្ទាប់ពី1ម៉ោងក្រោយនិយាយទៅនៅពេលដែលខ្ញុំមើលមុខរបស់ស៊ីនលូវាមើលទៅមិនល្អសម្រាប់ខ្ញុំទេតែមិនយូរប៉ុន្មាននៅពេលដែលពួកយើងជួបគ្នាច្រើនដងពួកយើងបាននិយាយរកគ្នានេះជាហេតុផលដែលធ្វើឲ្យពួកយើងទាំងពីរចាប់ផ្ដើមស្និទ្ធស្នាលគ្នាហើយគេក៏បានហៅឈ្មោះរបស់ខ្ញុំយ៉ាងស្និទ្ធស្នាលដែរការមកបច្ចុប្បន្នវិញថេក៏ថាអរគុណព្រះជាម្ចាស់ដែលការយល់ច្រឡំត្រូវបានដោះស្រាយខ្ញុំឈឺឡើងសមកវាមិនអីទេអរគុណចំពោះការបារម្ភអញ្ចឹងបងគួរតែចេះមើលថែខ្លួនផងបងដឹងទេឯកសណ្ឋានហ្វឹកហាត់របស់បងប្រហែលជាអាចជួសជុលបានប្រសិនបើវារហ័យតិចតួចនៅពេលដែលសិនលូអន់ទៅចិត្តថេក៏ថាមើលចោលសក់របស់គេពិតជាទន់ខ្លាំងណាស់ខ្ញុំពិតជាចង់ប៉ះគេខ្លាំងណាស់ថេក៏បានដឹងខ្លួនវិញនៅពេលដែលសិនលូហៅឈ្មោះគាត់មិនបានជាបងមិនផ្លាស់វានៅទីនេះតែម្ដងទៅបាក់បាត់ក៏បានដែរចឹងថេក៏ថាបើសិនជាពូរបស់ខ្ញុំឃើញខ្ញុំឥឡូវនេះគាត់ប្រកាសជានិយាយថាខ្ញុំជាមនុស្សកំសាន្តមិនខានទេការនឹងមើលពេលល្ងាចសិនលូបាននិយាយថាថ្ងៃនេះការងារពិតជាល្អណាស់ប៉ុន្តែពេលវេលាវាពិតជាដើរលឿនណាស់ថានិយាយដែរថាត្រូវហើយថ្ងៃនេះពិតជាល្អខ្លាំងណាស់មើលចោលថ្ងៃនេះពិតជាស្អាតខ្លាំងណាស់អូត្រូវហើយខ្ញុំឮថានៅទីនេះសម្បូរពស់ណាស់តើវាពិតអត់ណាអូបាននៅទីនេះពិតជាមានពស់ច្រើនណាស់ប៉ុន្តែវានៅតែក្នុងព្រៃប៉ុណ្ណោះបើសិនជាបងទៅក្បែរឆ្នេរវាមិនអីទេអូគឺថានិយាយទៅកាន់សិនលូថាខ្ញុំចង់នាំឯងទៅកន្លែងមួយសិនលូឆ្លើយយ៉ាងឆ្ងល់ថាតើឥឡូវហ្នឹងមែន